អាមេរិកអ៊ីរ៉ង់ក៏ក្រើកឡើងវិញម្ដងទៀតជប់ថ្ងៃទី2ខែមិថុនាឆ្នាំ2026បានក្លាយជាយប់ដ៏គ្រោះថ្នាក់បំផុតមួយចាប់តាំងពីមានបទឈប់បាញ់កាលពីខែមេសា CNN រាយការណ៍ថាអាមេរិកនិងអ៊ីរ៉ង់បានផ្លោងដាក់គ្នាទ្រង់ទ្រាយធំបំផុតមិនធ្លាប់មានក្នុងពេលជាច្រើនសប្តាហ៍កន្លងទៅខណៈដែលកិច្ចចរចាសន្តិភាពកំពុងឈរលើមាត់ជ្រោះភាពតានតឹងបានចាប់ផ្ដើមពីផ្ទៃសមុទ្រយោធាអាមេរិកបានប្រើមីស៊ីល Hellfire វាយទៅលើនាវាដឹកប្រេងមួយដែលមានទង់ជាតិបូស្វាណាខណៈដែលនាវានោះកំពុងតែធ្វើដំណើរឆ្ពោះទៅកំពង់ផែអ៊ីរ៉ង់នៅកោះខាងមេបញ្ជាការកណ្ដាលអាមេរិក CENTCOM អះអាងថានាវានោះបំពានការរារាំងរបស់អាមេរិក Hellfire គឺជាមីស៊ីលដ៏ល្បីបំផុតមួយរបស់អាមេរិកដែលត្រូវបានប្រើយ៉ាងច្រើននៅអ៊ីរ៉ាក់អាហ្វហ្គានីស្ថាននិងប្រតិបត្តិការប្រឆាំងភេរវកម្មវាមានទម្ងន់45គីឡូក្រាមនិងត្រូវបានរចនាឡើងដើម្បីវាយគោលដៅឲ្យសុក្រិតបំផុតដោយអាចបាញ់ចេញពីឧទ្ធម្ភាគចក្រឬក៏យន្តហោះក្នុងករណីនេះអាមេរិកអះអាងថាបានប្រើ Hellfire ដើម្បីបញ្ឈប់នាវាមិនមែនបំផ្លាញនាវាឲ្យលិចទាំងស្រុងនោះទេបន្ទាប់មកអ៊ីរ៉ង់បានឆ្លើយតបដោយបាញ់មីស៊ីលទៅលើនាវាដែលមានទង់ជាតិលីប៊ីប៉ុន្តែការឡើងកម្ដៅធំបំផុតបានកើតឡើងក្រោយអាមេរិកបើកការវាយប្រហារទៅលើស្ថានីយ៍បញ្ជាការយោធាអ៊ីរ៉ង់នៅកោះហ្គេសឹមក្បែរច្រកសមុទ្រហ័រមូសអ៊ីរ៉ង់បានផ្លោងមីស៊ីលនិងដ្រូនអត្តឃាតទៅដល់គុយវ៉េតនិងបារ៉ែនដោយអះអាងថាបានវាយចំទីបញ្ជាការកងនាវាទី5របស់អាមេរិកនៅបារ៉ែនទីក្រុងទីរ៉ង់បានពណ៌នាការវាយប្រហារនេះថាជាការឆ្លើយតបដោយស្របច្បាប់ចំពោះការវាយប្រហាររបស់អាមេរិកហើយបានព្រមានថាខ្លួននឹងបន្តឆ្លើយតបប្រសិនបើកម្លាំងអាមេរិកបន្តវាយប្រហារទៅលើគោលដៅរបស់អ៊ីរ៉ង់ប៉ុន្តែអាមេរិកបដិសេធថាมันមានការវាយប្រហារណាមួយប៉ះពាល់ទៅដល់កងកម្លាំងរបស់ខ្លួនឡើយ CENTCOM និយាយថាមីស៊ីលនិងដ្រូនរបស់អ៊ីរ៉ង់ត្រូវបានស្ទាក់ចាប់និងធ្លាក់មិនចំគោលដៅនៅថ្ងៃទី3ខែមិថុនាអាមេរិកបានអះអាងបន្ថែមថាបានបាញ់ទម្លាក់ដ្រូនអ៊ីរ៉ង់ដែលកំពុងសម្ដៅទៅកាន់កម្លាំងអាមេរិកនៅគុយវ៉េតអ្វីដែលធ្វើឲ្យស្ថានភាពនេះកាន់តែគ្រោះថ្នាក់គឺវាកើតឡើងនៅពេលដែលកិច្ចចរចាសន្តិភាពកំពុងជាប់គាំង CNN រាយការណ៍ថាមន្ត្រីអ៊ីរ៉ង់ព្រមានថាអាចនឹងមានការវាយប្រហារទៅវិញទៅមកបន្ថែមទៀតបើអ៊ីស្រាអែលបន្តវាយលីបង់ខ្ញុំរស់សុធាពី News Today NTTV។